0965 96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 
Press FM 107.7 MHz នៅពេលនេះម៉ោង 16:00 ទៀងពេលវេលាដល់នេះជាសតវល់ទី3សេចក្តីជូនដំណឹងក្រុមហ៊ុនមេហេក្រុមសូមប្រកាសមុខតំណែងសំខាន់សំខាន់សម្រាប់ទីផ្សារកម្ពុជារួមមានកាន់តែពិសេសកាន់តែពិសេសផលិតផលថ្មីបំផុតសម្រាប់ពេលនេះគឺមករកក្រៅក្រៅគឺកំពូលដំណក់ទឹកបៃតងធម្មជាតិពិតៗត្រជាក់ឈាមពូពេញទៅដោយគុណតម្លៃអុកស៊ីហ្សែនគឺក្លូរ៉ូភីលបីដា50ដាច់ឆ្នាំទៅគឺញ៉ូទេណូនីឯកទេសប្រឆាំងមហារីកទឹកនោមផែនសុនឡាគឺស្ដេចអាហារទឹកទៀតបារាំងក្រាវីយ៉ូឡាស្ដេចមន្ទីរកន្ទុយក្រពើអាឡូវីរ៉ាស្ដេចលងខ្មៅមានជីវជាតិសេសាមីនបូកបេតាក្លូខែន 1.3-1.6 កាន់តែអស្ចារ្យដើម្បីងាយស្រួលទទួលទាននិងជំនួយមុខងារប្រព័ន្ធផ្លូវអាហារស្ដេចដំណាក់ផ្លែឈើ Enzyme Fiber កោទឹកត្រជាក់មួយកែវមុនពេលចូលគេងជាការស្រេចអបអរពីបញ្ហាទល់លីមួអាស័យឋានតែមួយគត់ប្រចាំប្រទេសកម្ពុជាគឺផ្ទះលេខ 5G ភូមិដំណាក់ធំ1សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញបញ្ជាក់យើងពុំមានបើកសាខាផ្សេងទីឡើយសូមប្រយ័ត្នចាញ់មកជន់ខលខូចលោកអ្នកឆ្លប់ឮសំឡេងតាមវិទ្យុចង់ឃើញមុខលោកស៊ូសេងហួរណាស់មែនទេពេលនេះលោកអ្នកអាចចូលទៅស្ដាប់គ្រប់វគ្គមេរៀនគ្រប់វល់និងឃើញរូបភាពផលិតផលនិង